ជំរាបសួរប្រិយមិត្តមិត្តខ្ញុំក្នុងប៉ុស Facebook របស់គ្នាបាទខ្ញុំមកឈ្មោះលីច័ន្ទចិត្តជាជាតម្លាក់អាស្រ័យតាមខ្ញុំនៅខាងភូមិព្រៃសំរោងបាទខ្ញុំបានមកជាវឆ្នាំបាទនេះឆ្នាំនេះបាទជាឆ្នាំនេះព្រោះខ្ញុំមានបញ្ហាភ្នែកកទុយខ្លាញ់ដោយសារខ្ញុំជាជាងចម្លាក់អញ្ចឹងបញ្ហាដែលខ្ញុំទទួលរងច្រើនពីបរិយាកាសដូចជាកម្មស្មីព្រឺព្រះទឹកព្រលីដីនិងជាតិស្មងហើយខ្ញុំក៏ជាជាងផ្សារដែរដែរជាបញ្ហាផ្សេងៗក្នុងកាកាអស៊ីរបស់ខ្ញុំវាផលប៉ះពាល់ច្រើនព្រោះមានបញ្ហាកើតលើភ្នែករបស់ខ្ញុំដូច្នេះខ្ញុំមុនបានសម្រេចចិត្តមកជាវឆ្នាំនៅខាងក្រុមហ៊ុនក្រុមហ៊ុននេះបាទ Body Network នេះបាទខ្ញុំបានតាមដាតាមរយៈសង្គម Facebook មានច្រើនការផលិតផលសពផលិតផលមានច្រើនតែមុនខ្ញុំបានទទួលស្គាល់នៅឆ្នាំនេះគឺខ្ញុំបានមកដល់ទីតាំងផ្ទាល់ខ្ញុំបានសុំមើលពីអាជ្ញាប័ណ្ណពីការបញ្ចុះនិតិការទៅលើផលិតផលបាទគឺខ្ញុំបានទទួលស្គាល់បានលេខទីការត្រង់ទៅពីក្រសួងដូច្នេះការចំណាយរបស់យើងពលរដ្ឋឥឡូវគឺពិបាករកប្រាក់ប្រើប្រាស់ដូច្នេះការចំណាយរបស់យើងគឺមានខ្ទង់កំណត់ដូច្នេះត្រូវរកផលិតផលណាដើម្បីមានប្រយោជន៍ដល់ខ្លួនហើយខ្ញុំបានសូមទទួលស្គាល់ដែរថាផលិតផលនេះបានជួយខ្ញុំច្រើនពីមុនមកមានបញ្ហាភ្នែកខ្ញុំនេះវាឡើងក្រហមទុយខ្លែនហ្នឹងវាលកម្មកោពីគឿងពីថ្ងៃហ្នឹងបញ្ហាហ្នឹងវាក្រហមភ្នែកវាស្វាងប្រឡាំងអញ្ចឹងដែរវាស្វាងភ្នែកវាមើលទៅច្បាស់ទេតែពេលមានតការអួតរបស់ក្រុមហ៊ុនអីទេនេះជាពីតនៃពុតរបស់តេជុនដែលខ្ញុំបានប្រើប្រាស់ឆ្នាំរួចពេលពួកខ្ញុំក៏វិកេងវាឆ្លាស់ភ្នែកមើលទៅឆ្ងាយទៅទៀងកោះហើយថាវាឆ្លាស់ឬថាវាក្រាន់ជាងមុនពីមុនថាវា 50% ឥឡូវវាបានតែ 25% ថាវាភ្លឺវាឆ្លាស់ជាងមុនអញ្ចឹងហើយអាសាច់កតុយឆ្លាស់ដែលវាចូលមកភ្នែកហ្នឹងពីមុនវាក្រាស់ហើយវាសភាពហ្នឹងក៏វាច្រើនហើយបងអូនខ្ញុំវានេះនៅក្រុមខ្ញុំហ្នឹងវាបានឃើញដែរបាទឃើញថាពីមុនដែលប្រើឆ្នាំហ្នឹងសភាពវាក្រាស់តែពីក្រោយប្រើឆ្នាំបាទក្រហមតែប្រើឆ្នាំហើយនឹងវាកាត់បន្ថយមិនទាន់ប្រើឆ្នាំចប់ទេកំណត់គេថាយើងបានប្រើ5ឈុតហើយបានប្រើបានមួយឈុតកន្លះហើយយើងត្រូវបានប្រើឈុតទី3ជាបន្តទៀតដើម្បីឲ្យថាការប្រើផ្ទះរបស់យើងហ្នឹងឲ្យវាស្អាតល្អស្អល់ភ្នែកហ្នឹងហើយវាថាពីដំបូងខ្ញុំក៏ចង់ការវះកាត់ដែរតែគឺការវះកាត់ហ្នឹងបញ្ហាផលវិបាកទៅមុខវាច្រើនតែខ្ញុំជ្រើសយកប្រភេទឆ្នាំទៅដើម្បីព្យាបាលវាតិចម្ដងវាមិនជាដាច់មកផ្លែតែយើងព្យាបាលឆ្នាំហ្នឹងទេវាចំណាយពេលក៏ប៉ុន្តែឆ្នាំវាព្យាបាលតិចម្ដងតិចម្ដងរហូតដល់អាចស្អាតនៅយើងបានបាទហើយបងមានអីផ្ដាំផ្ញើអីដល់នេះទេបាទសូមផ្ដាំផ្ញើទៅដល់មកដល់មិត្តក្នុងសង្គម Facebook ទាំងអស់ក្នុង page របស់សុភាពផ្នែកនេះដែរបាទខ្ញុំបានជាអតិជននឹងបានមកដល់ទីតាំងតរបស់ក្រុមហ៊ុនហើយហើយខ្ញុំបានទទួលស្គាល់ឃើញថាផលិតផលនឹងបានសុទ្ធល្អរបស់គេមែននេះខ្ញុំទទួលស្គាល់ដោយសារខ្ញុំមកឃើញផ្ទាល់បាទមានអាជ្ញាប័ណ្ណពីក្រសួងមានលេខជីការពីក្រសួងហើយមានអាជ្ញាប័ណ្ណនឹងច្បាប់ទទួលអាជ្ញាត្រឹមត្រូវពីក្រសួងត្រឹមត្រូវដែរបាទផលិតផលគឺសុទ្ធមកពីថៃរបស់គេហើយការវិខ្ចប់ក៏ល្អរបស់គេទៀតនៅលើនឹងក៏មានការបច្ឆេទប្រើប្រាស់លេខដែលគេចុះថ្ងៃខែផលិតថ្ងៃខែកំណត់គឺមានត្រឹមត្រូវបាទដូច្នេះផលិតផលដែលយើងប្រើប្រាស់ទៅវាមានប្រយោជន៍ច្រើនសុខភាពដូច្នេះយើងគួរតែជ្រើសរើសមិត្តទាំងអស់បងប្អូនទាំងអស់យល់តាមបញ្ហាភ្នែកហ្នឹងសូមអាចយកទៅជាវប្រើប្រាស់បានបាទព្រោះវាជាប្រយោជន៍ដើម្បីអនាគតរបស់យើងទោះបីមានមានប្រាស់ច្រើនប៉ុន្មានក៏ដោយការប្រើប្រាស់វាសម្បូរបែបយ៉ាងក៏ដោយភ្នែកយើងមើលមិនឃើញក៏វាពិបាកដែរអញ្ចឹងបងបាទយើងសម្បូរយើងមានក៏ដោយយើងចាប់បានលេខបានអញ្ចឹងថាយើងមើលវាមិនឃើញវាជាបញ្ហាដូច្នេះហើយ
កែវភ្នែកទាំងគូនោះវាសំខាន់ណាស់បាទបាទបាទសូមអរគុណចាំបងខ្ញុំសូមសូមយកឃ្លីបវីដេអូដែលបងបាននិយាយពីផលិតផលរបស់បងបានមកជៀមនេះឡើងទៅនៅក្នុងបណ្ដាញសង្គម Facebook ដើម្បីចែកចាយឲ្យបងប្អូនដែលមានបញ្ហាជំងឺភ្នែកផ្សេងៗទៀតគាត់មើលបានណាបងចាសសរសើរបានចាអរគុណបាទបាទ